Mercedes-Benz, the best or nothing. สมสวากุมหมกกันสรณภูมิเปรตลังกมรู้ในโลลมเนธานสหกุมเอโกไบตองฉีมวยนังการริบจอมพลองมีร่วมเมียนซูนจบาประปอนตึกเพลิงสายการกรอมได้พิษไอคณีโรเวียบันไดลูกตึกเพลียงหนึ่งตึกสอยซ้อมสรอบจมูกปาระพับในการร่วมเนินเนียเปี้ยปัจจุบันนั่งอนาคตสุรณภูมิหลุมเนื้อทานสหกุมเอโกไบตองมาสมจมีบสูดอบองโอนพิเชปรสถึงอ๋อในปีนี้คือชมเมียนทุสนะมุทิตดำใบทุกการใจรุมเล็กดำใบยกเตยปิชาณาต่างออกเนียเหมือนแม่นท่าเอาไว้เด็กชมเย็นนี้คือจิกโกลกาหรือก่อชีเอาไว้มวยได้ยืงอันวัดกระหล่อมเมาส์คือแต่ตัวบ้านชุบเชยคือจังเพื่อเอาบองโอนยืงต่างออกนั่งโยธาอัตจรักระบอบยืงปีกับนาดเมาส์แม่นท่ามันอาจไกลไพบ้านนี่คือยึดอาจไกลบ้านติดอยู่จานวิอาสไซน์เนื้อการตั้งชุดพอสั้นใบยืงเมียนการตั้งชุดขั้วยึดชี้ยิ้มคือยืงหนึ่งตัวตัวบ้านชุบเชยอุติฮอถาយើងព្យាយាមធ្វើម៉េចកាត់បន្ថយឬក៏លុបបំបាត់ឲ្យបានទាំងស្រុងនៅភាពចំណែនណាធម្មតាខ្ញុំជឿថានៅក្នុងសង្គមយើងបច្ចុប្បន្នមានបុគ្គលមួយចំនួនណាមិនច្រើននេះខ្ញុំមិនហ៊ាននិយាយពីតួលេខទេគឺអាចមានភាពចំណែនឈ្នះនេះហ្នឹងចំពោះបុគ្គលដែលមានភាពចំណែនឈ្នះនេះគឺមិនអាចមានលទ្ធភាពក្នុងការធ្វើឲ្យខ្លួនឯងនឹងកាន់តែប្រសើរជាងមុនទេបាទដូច្នេះបើសិនបើយើងឃើញបុគ្គលម្នាក់ដែលមានលក្ខណៈល្អជាងយើងហើយយើងចំណែនគេណាយើងមិនចូលចិត្តគេយើងមិនទៅក្បែរគេពេលនោះយើងបាត់បង់ឱកាសក្នុងការកែលម្អខ្លួនឯងហើយព្រោះយើងឃើញចំណុចល្អរបស់គេហើយយើងបែរជាបោះបង់ឱកាសនឹងចោលយើងដើរឆ្ងាយពីគេដល់អញ្ចឹងយើងអត់មានឱកាសក្នុងការកែលម្អខ្លួនឯងទេយើងពេញចិត្តចំណុចល្អរបស់គេប៉ុន្តែយើងអត់ទៅក្បែរគេណាយើងដើរឆ្ងាយពីគេហើយចាប់ផ្ដើមព្យាយាមនិយាយអាក្រក់ពីគេដល់អញ្ចឹងយើងអត់មានឱកាសក្នុងការកែលម្អខ្លួនឯងទេអញ្ចឹងយើងត្រូវធ្វើម៉េចយើងត្រូវបើឃើញបើបុគ្គលម្នាក់យើងពេញចិត្តនឹងសកម្មភាពរបស់គាត់យើងព្យាយាមទៅក្បែរគាត់ដើម្បីយើងមានឱកាសក្នុងការរៀនសូត្រពីចំណុចល្អរបស់គាត់ខ្ញុំឧទាហរណ៍មួយមនុស្សប្រុសខ្ញុំថាជាប្រុសចោះឃើញបុគ្គលម្នាក់ឃើញមនុស្សប្រុសម្នាក់គាត់ស្លៀកពាក់ស្អាតណាការស្លៀកពាក់របស់គាត់ដល់អញ្ចឹងយើងស្រឡាញ់យើងពេញចិត្តនៅចំណុចល្អទាំងមួយដល់អញ្ចឹងយើងព្យាយាមស្វែងយល់ពីមនុស្សហ្នឹងមើលសាច់ចំណាត់អាវរបស់គាត់នឹងសាច់អីណាគាត់កាត់នៅណាហើយរៀងវាយ៉ាងម៉េចយើងព្យាយាមសួរនាំគាត់យើងអាចទទួលបានចំណុចទាំងមួយល្អទី2យើងឧទាហរណ៍ឃើញបុគ្គលម្នាក់ទៀតការនិយាយស្ដីរបស់គាត់ល្អយើងពេញចិត្តណាយើងពេញចិត្តការនិយាយស្ដីរបស់គាត់ល្អយើងព្យាយាមក្នុងការស្វែងយល់ថាតើយើងប្រើពាក្យពេចន៍នឹងយ៉ាងម៉េចយើងប្រើខ្លឹមសារនឹងយ៉ាងម៉េចដើម្បីឲ្យមានលក្ខណៈដូចគាត់ខ្ញុំជឿថាលទ្ធភាពរបស់មនុស្សខុសៗគ្នាសមត្ថភាពភាពពីកំណើតមកវាខុសៗគ្នាវាមិនអាចធ្វើបានដូចគ្នាទាំងស្រុងទេក៏ប៉ុន្តែប្រសិនបើយើងមានការតាំងចិត្តការព្យាយាមយើងអាចទទួលបានលទ្ធផលនៅក្នុងកម្រិតណាមួយណាទី3ប្រសិនបើយើងឃើញបុគ្គលម្នាក់គាត់ធ្វើការងារល្អលទ្ធផលការងាររបស់គាត់ល្អយើងកុំចំណែនគាត់យើងខំប្រឹងស្វែងយល់ពីគាត់ថាតើគាត់ធ្វើយ៉ាងម៉េចហើយខ្លួនឯងនឹងយ៉ាងម៉េចចំណុចខ្វះខាតរបស់ខ្លួនឯងនឹងយ៉ាងម៉េចនៅសល់តងណាខ្លះដែលជាចំណុចអវិជ្ជមានដែលយើងមិនអាចធ្វើបានដូចគេយើងព្យាយាមស្វែងយល់ពីអ្នកនឹងទៅចិត្តអ្នកនឹងដើម្បីសួរនាំគេដើម្បីឲ្យគេផ្លាស់ប្ដូរណានៅបទពិសោធន៍ការងាររបស់គេចំពោះយើងពេលហ្នឹងយើងខំប្រឹងកែលម្អខ្លួនឯងយើងនឹងមានឱកាសកែលម្អខ្លួនឯងថ្ងៃណាមួយយើងមិនបានដូចគាត់ 100% យ៉ាងហោចណាស់ក៏យើងមានចំនួនណាមួយដែលយើងអាចធ្វើបានដូចគាត់ដល់ពេលអញ្ចឹងសរុបសេចក្តីមកបើសិនបើយើងលះបង់ណាអាការចំណែនឈ្នះនេះចំពោះបុគ្គលដែលនៅជុំវិញខ្លួនយើងដែលមានលក្ខណៈល្អជាងយើងយើងព្យាយាមណាផ្សារភ្ជាប់ទៅជាមួយពួកគាត់យើងនឹងទទួលបានលទ្ធផល
ខ្ញុំឧទាហរណ៍មិញ3នាក់គឺ3ចំណុចពិសេសផ្សេងគ្នា3ជាមួយនឹងការប្រាជ្ញាចិត្តជាមួយនឹងការតាំងចិត្តថ្ងៃណាមួយយើងនឹងក្លាយទៅជាបុគ្គលម្នាក់ដែលមានចំណុចល្អទាំង3នៅក្នុងខ្លួននេះគឺជាអ្វីដែលខ្ញុំគិតឃើញថាជាចំណុចល្អដើម្បីចែករំលែកដល់បងប្អូនប្រជាពលរដ្ឋយើងហើយចំណុចអស់នេះគឺខ្ញុំធ្លាប់បានធ្វើខ្លួនឯងព្យាយាមធ្វើខ្លួនឯងហើយខ្ញុំក៏ទទួលបាននៅចំណុចមួយចំនួនដែលខ្ញុំគិតថាមិនបានដូចបុគ្គលទាំងអស់នោះក៏ប៉ុន្តែមានការប្រែប្រួលមានការកើនឡើងប្រសើរជាងមុនពីអតិចរិតដើមរបស់យើងដែលមានពីកំណើតអញ្ចឹងសរុបសេចក្តីមកបានន័យថាកុំគិតថាការផ្លាស់ប្ដូរឥរិយាបថឬក៏អតិចរិតរបស់យើងពីកំណើតមកមិនបានគឺយើងធ្វើបានក្នុងគ្រប់កលៈទេសៈគ្រប់ពេលវេលាទាំងអស់គឺយើងអាចធ្វើបានសំខាន់បំផុតគឺការតាំងចិត្តឲ្យតែយើងមានការតាំងចិត្តក្នុងខ្លួនគឺអ្វីក៏យើងអាចធ្វើបានតរថាតិចនឹងច្រើនតែប៉ុណ្ណឹងបាទដូច្នេះសូមអរគុណឧបត្ថម្ភដោយគម្រោងដីឡូសរណភូមិអភិវឌ្ឍស្របតាមបទដ្ឋាននគរូបនីយកម្មនិងស្ថាបត្យកម្មបែបអេកូបៃតង